ថ្វាយបង្គំចម្រើនពរញោមអ្នកចូលរួមមើលខ្ញុំកណាឡាយហ្នឹងមានបំណងបកស្រាយបញ្ហាកម្មមួយដែលអ្នកសួរហ្នឹងគាត់សួរហើយបកស្រាយទុកជាវីដេអូទៅគាត់ស្ដាប់តែលោកចាស់គ្រូព្រះអង្គញោមអ្នកចូលរួមមើលអាចសួរនាំបានដែរសួរមកសំណួរមិនដេកមានបណ្ឌិតម្នាក់នោះមិនចេះឈ្មោះគាត់ទេគាត់សរសេរផុសថាឲ្យខ្មែរយើងនោះព្យាយាមធ្វើនៅវីដេអូឬបង្ហាញមេតិកាណាដែលមានប្រយោជន៍ក្នុងន័យថាឲ្យវាច្រើនទៅវាជួយលុបរឿងអត់ប្រយោជន៍ណារួមមនុស្សកម្រឈ្នះទម្លាប់ហ្នឹងបរិបត្តិបែបណាវាមិនងាយឈ្នះបរិបត្តិទេបរិបត្តិនៃតំបន់នៃទីដែលពួកគេកើតតែមានអត្តពលលើគេលបូនឆ្ងល់ហ្នឹងឆ្ងល់សម្អាតទៅវាកើតមកវាដែលចេះបរៀននេះថានេះដើរអញ្ចេះឆ្វេងស្ដាំមានវគ្គបរៀនវិន័យណានេះអត់ទេគ្មានសັດណាមកបើកវគ្គបង្រៀនគ្នាទូមានគ្នាទេប៉ិនមើលការដើររបស់វាតែជួវាដើរត្រង់វាត្រង់ហើយតែជួវាវិជ្ជវិជ្ជហើយគឺថាវាចូលចំណោមគ្នាវាស៊ីសម្បាក់ល្អកតានោះកើតចេញពីអីកើតជាកើតចេញពីទម្លាប់ទេបរិបត្តិវាបង្រៀនមនុស្សយើងក៏មានបរិបត្តិដែរបើកូនខ្មែរយើងបើក Facebook មកវាមានរឿងពុលច្រើនអត់អាចងាយឈ្នះទេទៀតយូមានមកគ្រាប់ដែលលោតផុតអាពីទម្លាប់ណាយូមានតែមកគ្រាប់ទេមានតែម្នាក់ឯងអស់ចាមផុតហើយដែលលោតចេញពីបរិបត្តិរបស់ខ្លួនបាននៅក្នុងពុទ្ធសាសនាលោកនិយាយអំពីការកើតក្នុងតកូលការកើតក្នុងតំបន់ការកើតក្នុងប្រទេសដែលមានសប្បុរសនៅព័ទ្ធជុំវិញរួចស្រេចណាជាមង្គលដំបូងផុតសំណាងមកទុកថាសំណាងរបស់អ្នកហ្នឹងសំណាងដំបូងអាចអត់និយាយរឿងកើតមកបានអីណានិយាយរឿងថាកើតមកហើយអាហ្នឹងយើងនិយាយពីមនុស្សទៅកើតមកហើយព័ទ្ធជុំវិញខ្លួនហ្នឹងមានវិជ្ជមាននៅព័ទ្ធជុំវិញមានមនុស្សវិជ្ជមានមានបរិយាកាសវិជ្ជមានមានបរិបទវិជ្ជមានវានៅចាំស្រាច់អាហ្នឹងចាត់ទុកថាសំណាងរបស់អ្នកហ្នឹងមករូបភាពចានៃជីវិតអ្នកហ្នឹងដែលមានបរិបទបែបហ្នឹងពួកគេនឹងទៅបែបហ្នឹងហើយដូចគ្នាដែរបើកើតមកក្នុងសង្គមមួយដែលហុំព័ទ្ធចិត្តឥឡូវជាក់ស្ដែងនិយាយទៅថាដូចសង្គមរបស់យើងបណ្ដាញសង្គមហ្នឹងបើកងោរុំគោះក្បាលចិត្តនឹងរឿងអីខ្លះទេដូច្នេះក្មេងកម្រឈ្នះកម្រមានក្មេងណាដែលវារស់នៅក្នុងបរិបទមានតែអញ្ចឹងហើយវាលោតចេញពីទៅនឹងបានកម្រងាយទេហើយចាស់ខ្មែរយើងអត់យល់ត្រង់ទៅនឹងទេគាត់មានតែការស្ដីថានឹងបន្ទោសតែមួយយ៉ាងគាត់អត់យល់ថាកូនគាត់កើតក្នុងបរិបទបែបហ្នឹងមិនដូចគាត់ពីបុរាណណាខ្ញុំមើលខ្ញុំចាស់ខ្ញុំកើតមកក្នុងបរិបទបែបណាខ្លួនសិកសពតខោចទីដើរតាមភូមិកូនចាស់ជេរទេអីកូនណាវាអត់មកជាតិមែនស្លៀកអីអញ្ចឹងបដិញមកពាត់មួយដេញឡើងផ្ទះមកទៅស្លៀកថាម៉េចយើងកើតក្នុងសម័យហ្នឹងគេរុំយើងអញ្ចឹងរឿងអីយើងមិនត្រង់យើងមិនដឹងថាគ្នាឯងថាចាស់ហ្នឹងមានរឹកពីក្រាន់បាអីអញ្ចឹងអញ្ចឹងក្មេងឥឡូវមានណាគេថាអញ្ចឹងណានេះទេមានគេដឹងថាបងអាស្លៀកអញ្ចឹងក្នុងបរិបទរបស់វាហើយគេបង្រៀនឲ្យស្លៀកអញ្ចឹងទៀតដូច្នេះវាមិនឈ្នះអាហ្នឹងអ្វីដែលខ្ញុំកណាននិយាយហ្នឹងក៏ពងនិយាយថាសត្វក៏ដោយមនុស្សក៏ដោយកើតមកក្នុងបរិបទបែបណាកម្រណាលួចផុតពីទៅក្នុងបានណាយូមានមួយមានពីរដើរបច្រាស់នោះទុកថាវាអស់ចាងហើយបើខ្មែរយើងជាមនុស្សចាស់ជារៀមច្បងរបស់វាយល់វាដំណឹងរឿងស្ដីបន្ទោសវាបន្ថយបន្តិចប៉ុន្តែសង្វាតក្នុងការកែសង្គមវិញ
ជាជាងការដែលស្ដីបន្ទោសក្មេងហើយមិនកែសង្គមមកវានៅងាយឆ្នះទេយកអ្នកចូលរួមមើលអាចសួរបានអាត្មានិយាយផងហើយសួរផងទេថាបើទៅសំណួរអ្នកសួរពីចម្ងាយមិនសំខាន់ទេប្រហែលទេបើសំណួរសួរក្នុងខមមិនឥឡូវនឹងល្អជាងឆ្លើយឥឡូវតែមានចម្ងល់មួយដល់កោបរុមមនុស្សឲ្យដើរផ្លូវត្រូវយើងត្រូវធ្វើដូចម្ដេចទាំងដែរមុនដំបូងគាត់យល់រឿងខុសញោមគិនវ៉ានីលរឿងដែលញោមត្រូវធ្វើដំបូងខ្ញុំតត់គាត់ដល់កោបរុមរឿងដែលយើងត្រូវធ្វើដំបូងទីមួយត្រូវធ្វើយ៉ាងណាឲ្យយើងនឹងបុគ្គលនឹងចូលវាចោះយល់ពាក្យហ្នឹងឯងដំបូងដៃកុំទាន់គិតដល់ការអប់រំនៅហ្នឹងណាកុំទាន់គិតថាអប់រំស្អីនាំទៅណាទុកម្ដងសិនរឿងដែលត្រូវធ្វើដំបូងថារកវិធីសាស្ត្រយ៉ាងណាឲ្យអញនឹងគេនឹងចូលវាចោះតាមរូបភាពអីក៏ដោយជីមិត្តជីភ័ក្រជាសម្លាញ់លួងខ្លះលោមខ្លះថាធ្វើយ៉ាងម៉េចឲ្យទៅស្និទ្ធស្នាលណាវាថាចូលចុងចង់និយាយថាយើងគេនឹងវាលោបលឿនគ្នាហើយអាចនិយាយគ្នាបានហើយអាចនិយាយរោគអាចសាសងអាចជួបអាចចរចាបានហើយតបងដៃធ្វើនឹងសិនជាពិសេសជាមួយនឹងចរិតនិស័យខ្មែរយើងហ្មងមនុស្សខ្មែរយើងណាស្និទ្ធនឹងគាត់បានណាចូលថ្លើមប្រមាថពវៀនបតាំងគាត់តបងបានណានឹងមានអធិពលលើគាត់ហើយតែខុសទាំងត្រូវខ្ញុំកណ្ដាអាត្មានិយាយបែបនយោបាយទេណានិយាយជាវត្តសាសទេឧទោរិបរទេសមិននៅខ្មែរអញ្ចឹងគាត់មកតបងដៃគាត់មកតែម្នាក់ឯងខ្ញុំក៏ធ្វើខ្លួនលខេលខាសិនមកលក់កាហ្វេខ្មៅមករុញកត្រកមកធ្វើខ្លួនកលខេលខាមកគាត់លក់កាហ្វេតាណាវិញគាត់ខ្មែរទៅផឹកតាហ្នឹងនិយាយគាត់និយាយផ្អែមយើងផឹកកាហ្វេតាមកគេគាត់ចាក់ស្ករថែមឲ្យចាក់កាហ្វេថែមឲ្យដាក់ទឹកថែមឲ្យថានត្រូវឲ្យកូនស្រីហ្នឹងមកឆុងកាហ្វេឲ្យទៀតមកនិយាយលេងថាធ្វើយ៉ាងម៉េចឲ្យទៅយកចិត្តបានទៅបើថាផ្ទះគាត់លក់កាទៀវវិញថែមទឹកស៊ុបឲ្យទៀតបើថាផ្ទះនឹងលក់បបរថែមឆាខ្វៃឲ្យទៀតចាក់ចម្រៀងឲ្យស្ដាប់ទៀតយកចិត្តហុចនេះហុចនោះដបងដៃណាថាធ្វើតែម៉េចឲ្យទៅយកចិត្តខ្មែរនឹងបានទៅនោះហើយចាំមើលទៅគាត់រឿងធំតនុងតិចមកនៅខ្មែរយូរមានផ្ទះមានសបាយមានគ្នាហ្នឹងចាប់ដើមចាប់ដើមដល់ពេលច្បាច់កោឯងម្ដងបើដបងដៃទៅយកចិត្តបានខ្មែរយើងនាំតាទៅនោះនាំឲ្យក្បត់ជាតិក្បត់ជាតិនាំឲ្យបន្ទុះជាតិឯងក៏បន្ទុះដែរនាំឲ្យបន្ទុះសាសនាឯងក៏បន្ទុះដែរនិយាយខ្លីឲ្យតារាណាចូលក្នុងជីវិតគាត់ដបងហើយស៊ីសង្វាក់គាត់ទាំងខុសទាំងត្រូវមានតែគួរលើគាត់អាត្រង់ទៅហ្នឹងយើងយកមករៀនសូត្រក្នុងរឿងល្អបើចង់និយាយបញ្យលមនុស្សមួយឲ្យយល់ណាកុំទាន់គិតបញ្យលពីអីកុំទាន់ឲ្យដល់ថានាំតាណាឲ្យអើលឲ្យតែស្និទ្ធជាមួយតែនឹងចេះនិយាយនេះលោកលោកថាធ្វើតែប៉ុណ្ណឹងបានតែនោះតែយើងស្និទ្ធនឹងគាត់ស្នាលនឹងគាត់គាត់មានអារម្មណ៍ថាយើងត្រូវជាស្អីគាត់វាបោកផ្សំជាមួយនឹងយើងឲ្យប្រយោជន៍ទៅខ្លះផងទៅត្រជាក់ទៅផងទៅលួងលោមទៅខ្លះទៅថាយកបេះដូងបានហើយរឿងការបញ្យលគាត់ឲ្យទៅណានោះងាយទេញ៉ងវិញខ្មែរហ្នឹងតែត្រង់ទៅហ្នឹងវានៅលើសិល្បៈវិធីរបស់មនុស្សម្នាក់ម្នាក់ដែរណាថាបើអាត្មាយល់អញ្ចឹងចេះនិយាយអញ្ចឹងក៏អាត្មាមិនអាចធ្វើបានទេវានៅលើអត្តចរិតដែរឧទោសបើគាត់ថាខ្លួនឯងតាចរិតជាមនុស្សរឿងកជ្រឹះអញ្ចឹងពិបាកធ្វើរឿងនឹងតិចយ៉ាងបានធម្មទេសនាបោះថ្មាបើគេមកដេញដោលថានិយាយនឹងខុសត្រូវដេញដោលងាយដឹងឯងរោគហោះយើងឃើញទេរោគហោះអាឡៃនិយាយខុសត្រូវឃើញទេប៉ុន្តែធ្វើចូលចិត្តទេអត់ទេគេច្រើនចូលចិត្តទេដាក់ចូលទេលោកពូហេតុអីព្រោះយើងមិនអាចសាងអាស្អីឲ្យគាត់នឹងទទួលយកយើងបានដំបូងទេ
្មាវាចេះធ្វើនំមកវារឹងធ្វើអាចអត់កើតអាចចេះធ្វើធំមកយកចិត្តនិយាយហ្នឹងតែបើថាគាត់ហ៊ានតែចណ្ដូលចូលចិត្តយើងជាមុនហើយយើងនិយាយទៅបានយកអស់ហើយជាប់ផងអាហ្នឹងក៏ពងលើកឲ្យយកម្ចាស់សំនួរនេះខ្ញុំគិនបានលិននេះដែលខ្ញុំសួរថាធ្វើម៉េចទៅមនុស្សក៏ពងយល់ខុសមួយទៅជួយកែប្រែនៅហ្នឹងម៉េចថាកុំទាន់កែប្រែស្អីកុំទាន់នឹកដល់អបរំម៉េចនាំទៅណានាំផ្អើលទេធ្វើម៉េចឲ្យតែខ្ញុំបានលិនឯងហ្នឹងដល់លោកដល់កោះទេនេះដល់រូបការឈប់នេះថានិយាយថាខុសទៅណាឲ្យតែខ្ញុំបានលិនឯងហ្នឹងស្នាក់តាមនងសិនណាបើនៅក្នុងពុទ្ធសាសនាគេនិយាយចេះភាពសាសនាគឺជាមិត្តដ៏ប្រសើរបកគោលកើតក្នុងតកូលគ្នាពីពោះម្ដាយតែមួយឈាមជាប់គ្នាក៏មិនប្រកាសថាក្លាយជាញាតិគ្នាដែរផ្ទុយទៅវិញបកគោលក្រៅសាច់ឈាមសោះនៅណានោះតែពួកគេចេះសាងភាពសាសនាហើយនៅនឹងលើសវិញ្ញាណនោះទៅទៀតហើយមនុស្សអក្រក់ក៏ប្រើក្នុងផ្លូវនឹងដែរបើយើងគិតតែយើងនោះល្អអើតើសារនេះឯងកាន់ជើងនេះឯងហ្នឹងទៅថាញោមហ្នឹងឯងមនុស្សល្អចឹងទៅទេអាចមកម្ដងតែល្អសោះតំបងដៃគួរណាស់តែប្រើសិល្បៈវិធីយ៉ាងដែរជាពិសេសជាមួយនឹងខ្មែរហ្នឹងទៅមកក្តៅជាមួយពេកក៏មិនកើតអាចតែជាល្អពេកងាប់បណ្ដោយម៉ែយើងហ្នឹងមើលដឹងទៅពីបច្ចុប្បន្នដឹងទៅលើកជើងដឹងទៅពីតសារមើលទៅគេចណូលទៅណាច្រើនអាលួងលួងទៅយ៉ាងទៅលោកទេសនាក៏យ៉ាងដែរដាក់ហើយចង់ទៅក្អួតធរខ្លះដឹងថាអ្នកស្រុកឈ្គូរទៅកាន់ជើងទៀតនិយាយនឹងលោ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 ងដោយមកវឹកជិងកង់តែមកណាបក់ផ្លិតឯមុនមានលោកលោកទៅគ្រប់តរច្រើនណាញ៉េះញុះញ៉េះញុះខ្ញុំកណាថ្មមើលទៅស្គាល់កឡើតបក់ដល់ហាមកកឡើតមើលស្គាល់របស់វានរកការគ្រប់តរទៅឃើញមនុស្សបាក់ទៅនំច្រើននោះនិយាយទៅរកតែកំអែលគេទៅបានគេក្អួតឲ្យនឹងអាកើបអត់ខ្វល់ខ្វាយពីស្ថានភាពស្រុកទីរបស់ខ្លួនយ៉ាងម៉េចអត់ខ្វល់ខ្មែរយើងនឹងបើផ្អែមទៅជាមួយងាប់បណ្ដោយបើក្តៅថាពេកប្រកាច់ក្បាត់ញ៉ៃម៉ានឯដាច់ខ្សែដូច្នេះវាទៅអត់ក្តៅផងត្រជាក់ផងដបងដៃធ្វើទៅរឿងនោះបានទៅទៅខ្ញុំទី1ណាសរុបលេខឲ្យទី1ឲ្យដល់ខ្លួនឯងនឹងចូលមួយនឹងចុះទៅក្នុងនៃមិត្តក្តោយភ័ក្រក្តោយលឹះពីមិត្តភ័ក្រក្តោយនៃអីក្តោយឲ្យតែស្និទ្ធគ្នាថ្នមកចេះនិយាយគ្នាបានទៅទី1ដល់ពេលទី2ខ្ញុំបានលិនឯងធ្វើខ្លួនឯងហ្នឹងឲ្យមានអត្តពលលើនៅហ្នឹងតាមរយៈការឲ្យប្រយោជន៍ធ្វើឲ្យនៅហ្នឹងទទួលអារម្មណ៍ថាម្នាក់នោះមានអត្តពលលើខ្លួនខ្លួនអាចទៅបើបាននេះតាមរយៈការឲ្យប្រយោជន៍ក្នុងនាមជាគ្រូក្នុងនាមជាអ្នកជួយក្នុងនាមជាស្អីដែលគាត់ទទួលប្រយោជន៍ពីយើងពិបាកដកដៃណាយ៉ាងសម្ដីរបស់យើងក៏មានអត្តពលដែរជាធម្មតាមនុស្សតើមានតែធ្វើប្រយោជន៍ឲ្យនរណារៀងមានអត្តពលលើនោះហើយអាសិល្បៈហ្នឹងគឺយើងគួររៀនសូត្រដែរយកមិននេះចង់អប់រំនរណាធ្វើប្រយោជន៍មាននឹងឲ្យច្រើនហ្នឹងកុំទាន់គិតវិខុសត្រូវឲ្យនរហ្នឹងទៅណាឲ្យតែនរហ្នឹងមានអារម្មណ៍ថាឯណានេះអញអាចលើមើលជាមួយបានទេក៏ធ្វើប្រយោជន៍ដល់អញច្រើនខ្ញុំធ្វើតែឲ្យបានហ្នឹងទៅដល់ពេលទី3ណានឹងទី2ណាទី2ហ្នឹងគឺថាធ្វើឲ្យខ្លួនឯងហ្នឹងមានសុភាពលើនៅហ្នឹងមិនមែនទៅជាប់ញីធ្វើបាបអីទេប៉ុន្តែឲ្យប្រយោជន៍ឲ្យនៅហ្នឹងដោះដៃមួយហោដល់ពេលទី3ទី3ញោមមិនឌិនឯងព្យាយាមចូលទៅចិត្តគាត់ហើយព្យាយាមយល់ទតិរបស់គាត់នោះហើយនៅគាត់យកប្រកែកដែរណាមិនមែនគ្រាន់តែយើងចាំពីល្អល្អមួយបំណងល្អល្អយកទៅនិយាយកែមនុស្សបានអត់ទេតើតមានក្បាច់ទៀតតើតខ្លួនហ្នឹងប្រសពយល់ទៀតថានៅហ្នឹងយល់ខុសអីប្រកែកក្នុងហេតុផល
បកាយក្នុងការមើលទៀតថានឹងយល់ខុសដោយសារអីហើយអាចយល់ត្រូវវិញតាមរយៈអីស្គាល់កលុកកលៈវាហើយបានយល់ខុសទៅអញ្ចឹងសិក្សាមើលទៅសិក្សាទៅសិក្សាទៅសិក្សាទៅរកប្រភពឃើញថាគាត់នឹងយល់ខុសដោយសារអីបន្ទាប់មកបានយើងយកគំនិតទស្សនៈយ៉ាងសាមញ្ញឲ្យវាត្រូវរឿងនឹងទៅបញ្យល់គាត់បន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងបូកផ្សំជាមួយនឹងបរិស័យផងបូកផ្សំជាមួយនឹងពេលវេលាអំណោយផលផងបូកផ្សំជាមួយនឹងការចេះដឹងនឹងកើនឡើងផងបូកផ្សំជាមួយនឹងបូកផ្សំជាមួយនឹងសិល្បៈវិធីរបស់យើងវាប៉ិនប្រសពផងរួមចូលគ្នាទៅគង់ខាងកាយបានឯងមិនអត់ទេអាត្មាជឿជាក់ថាអញ្ចឹងព្រោះផ្លូវនឹងក៏ធ្លាប់ដែរតែមិនមែននិយាយចោលទេទស្សនៈហ្នឹងក៏មិនមែននិយាយរាវយកដែរក៏មានបទពិសោធន៍ក្នុងរឿងហ្នឹងខ្វាយអ្នកយល់ខុសមកកណ្ដោអាត្មានិយាយកែមួយបានមកកណ្ដោកែទាំងស្រុងទីផ្សេងរឿងជំនឿហ្នឹងចាំឲ្យលើកជំនឿទៅដល់ណាក៏ដោយនៅពេលដែលគាត់រាប់អានយើងសាសនាយើងទីផុតកែបានកែបានដូចមេដូចដីមកពីដើមមេមកដីពីដើមដីដូចមេមកដូរទាំងស្រុងមកប៉ិនពីដើមវិញពីណាពីដើមវិញពីគាត់ទទួលយកយើងទាំងដែរក៏យើងរាប់អានយើងវាចឹងទៅដាក់យើងនិយាយហេតុផលដោយការរាប់អានដោយភាពស្មោះត្រង់ពេលចឹងជាដើមមកបូកផ្សំជាមួយនឹងអត្តពលរបស់យើងភាពអន្តសពរបស់យើងខ្លះទៅទីផុតគាត់កើតតែអត់ទេអានោះពុទ្ធសាសនាគេមានកំណត់មួយគេថាគ្មានណាមួយចង់អក្រក់ឯងគាត់ថាមនុស្សវាស្គាល់ហើយមានណាមួយចង់អក្រក់ទេមនុស្សណាក៏ស្រឡាញ់ល្អដែរបងថាមនុស្សវាមិនឆ្លាញ់ត្រូវមនុស្សណាក៏ឆ្លាញ់សុខដែរប៉ុន្តែមិនឆ្លាញ់ត្រូវអាមិនឆ្លាញ់ត្រូវដោយសារមិនស្គាល់ត្រូវផងដោយសារមិនដឹងអានិសងត្រូវផងប៉ុន្តែណាក៏ឆ្លាញ់សុខដែរបើមនុស្សម្នាក់ដឹងតែខ្លួនយល់ខុសនាំទៅរកទុកមិនចង់ឧទោសបើមនុស្សម្នាក់ដឹងខ្លួនថាអញដើមទៅដើមថាដើមនឹងមុខគ្មានណាចង់ចឹងទេណាក៏ស្អប់ទុកដែរណាក៏ឆ្លាញ់សុខដែរប៉ុន្តែមិនមែនគ្រប់គ្នាឆ្លាញ់ត្រូវទេណាដោយសារឯងដោយសារមិនទាន់យល់ថាត្រូវនោះវាមានអានិសងអីដូច្នេះវាស្អប់ត្រូវដោយសារវាមិនទាន់ដឹងអានិសងផងវាមិនយល់ថាត្រូវជាស្អីផងអញ្ចឹងវាខ្លាចជាសឹកត្រូវជាមួយរឿងត្រូវថាបានប៉ុន្តែយើងត្រូវដឹងថាណាក៏ត្រូវសឹកបើមនុស្សម្នាក់ដឹងច្បាស់ថាខ្លួនដើរទៅធ្លាក់ទីជុំគ្មានទេគ្មានណាទៅទេតែមានយំណាសួរអីទៀតទេអាត្មាមើលមើលសិនមើលមើលខមមិនសិនកណាសួរថាតើលោកចាស់ចង់និមន្តកំសាន្តកម្ពុជាក្រោមទេចង់តើខ្ញុំចង់ទៅតើកម្ពុជាក្រោមគាត់ចង់ចង់រອບឆ្នាំគាត់ទៅរោគមួយដែលពិបាកព្យាបាលគឺអារោគសន្យាហ្នឹងអារោគថាចាំចេះសិនណាចាំយកសិនអាសិនណែនតើឥឡូវហ្នឹងចង់ទៅតើខ្ញុំនឹងលោមនឹងលោកឯងមើលមិនស្អីឃើញប្រូហ្វាល់ក៏តូចតូចមើលមិនស្អីដឹងសួរសួរបានខ្ញុំអត់មានប្រធានបទអីច្បាស់លាស់ទេថាបកស្រាយសំណួររបស់ខ្ញុំម្នាក់គាត់សួរពីចម្ងាយឥឡូវបើអ្នកនៅនេះសួរហើយឆ្លើយបងនេះវិញក្មេងសម័យក្រោយគួរដឹកនាំបែបសេរីឬផ្ដាច់ការទើបអាចកែប្រែបានទៀតស្មានតែញោមសួរពីរឿងប្រទេសភ្នាក់ព្រឹទ្ធមិញសេរីឬផ្ដាច់ការមកសួររឿងប្រទេសរឿងកែប្រែក្មេងរឿងកែប្រែក្មេងឥឡូវកុំបាច់គិតរឿងសេរីឬគុំមិនហ៊ានទេខ្ញុំគិតពីភាពដែលអាចទៅរួចឬមិនអាចទៅរួចអាស្រ័យលើក្មេងហ្នឹងអាស្រ័យលើស្ថានភាពជាក់ស្ដែងគិតលើស្ថានភាពជាក់ស្ដែងរបស់ក្មេងគិតទៅលើស្ថានភាពជាក់ស្ដែងរបស់កលៈទេសៈដែលក្មេងនឹងកំពុងតែមានគិតពីភាពដែលអាចទៅរួចនិងមិនអាចទៅរួចរបស់ក្មេងមិនមែនត្រូវតែកាន់យកថាគុំមិនហ៊ានឬបដិការទេ
អឥឡូវអាត្មាលើកពីគំរូក្នុងពុទ្ធសាសនាចុះណាអាចចូលជារឿងខ្លះដែរឲ្យស្ដាប់ជារឿងតិចធម្មទេសនាគេទេចឹងហើយញោមបើយើងទៅទេលើក្រែអាហ្នឹងយើងកោតកោតទៅស្អីណាមានបែបមានផែនតែនេះយើងបើកឡាយដូចយើងនិយាយលេងចឹងបើញោមមួយដេញោមដេញសិនតើសម័យព្រះណាមានព្រាហ្មណ៍ម្នាក់គាត់ជំនាញខាងវឹកគោថាគ្រូគោគ្រូសេះនេះដែលវឹកគោវឹកអ្វីណាតែវឹកសេះវឹកគោគាត់នឹងល្បីខាងវឹកសេះមកវឹកគោសេះគោមកពេលណាកាច់ប្រព័ន្ធណាសាហាវប៉ុណ្ណាក៏ដោយឲ្យទៅដល់ដៃគាត់ហើយភិកច្រើនគាត់ប្រខាត់បានគាត់ប្រកែចាំគាត់ល្បីឈ្មោះថ្ងៃមួយក៏សាមពុទ្ធនាំភិក្ខុសង្ឃនិមន្តទៅក្នុងកិច្ចមួយជាងតាមបលោះហ្នឹងក៏បានជួបពីគាត់ហើយក៏ប្រស័យតាក់ទងគ្នាគាត់ក៏ដឹងអំពីកតស័ព្ទពីគេឈ្មោះរបស់ព្រះខ្លះដែរគាត់បានទៅស្និទ្ធស្នាលនេះទេណាគាត់ដឹងថាព្រះអង្គជាគ្រូរបស់ទេវតានិងមនុស្សទាំងឡាយអីចឹងអ្នកណាគាត់យកធ្វើគ្រូអីចឹងដល់ពេលចរចាគ្នាចរចាគ្នាគាត់ក៏នឹកឃើញសួរព្រះដបងដៃព្រះអង្គសួរគាត់សិនណាព្រះអង្គសួរគាត់សិនថាព្រាមឯងបើគោនឹងពិបាកវឹកណាគោកាចតាព្រាមឯងធ្វើម៉េចគោនឹងវាចកាច់ចកៅគោខោលគោកាចគោព្រៃអញ្ចឹងព្រាមគាត់ថាខ្ញុំនឹងវឹកដោយវិធីក្តៅពួកអបវាក់តោះក្តៅគាត់គិតអញ្ចឹងអបវាក់វាត្រូវក្តៅអាមិនទៅស្ដាប់នោះតោះតែក្តៅអញ្ចឹងហ្មងយើងនិយាយថាពាត់ផងម៉ោងផងខ្សែតៃផងចលួនចាក់ផងចុះបើគោនឹងវាស្លូតដែរទេតាព្រាមវឹកម៉េចបើគោនឹងស្លូតទេខ្ញុំលួងលោមដូចថាមិនសូវកាយអីទេឲ្យស្មៅឲ្យអីហ្នឹងទៅគោវឹកបានហ្នឹងទៅអញ្ចឹងមានក្តៅមានត្រជាក់ទៅតាមគោពេលនោះព្រះសម្ពុទ្ធព្រះអង្គដេញដល់សូរទៀតថាចុះបើគោនឹងក្តៅគោមិនអាចត្រជាក់គោមិនអាចធ្វើម៉េចមិញពីផ្លូវណាក្តៅគោមិនត្រជាក់ផងឥឡូវក្តៅគោមិនកាត់ត្រជាក់គោមិនកាត់អីប្រងធ្វើម៉េចព្រាមគាត់ថាខ្ញុំសម្លាប់ចោលសម្លាប់របស់គាត់គឺសម្លាប់មែនគឺថាវាអត់ប្រយោជន៍អញ្ចឹងធ្វើស៊ីប្រយោជន៍ទៅបានសាច់ដល់វឹកអីទៀតបើក្តៅគោមិនបានត្រជាក់គោមិនបានវាអស់ផ្លូវហើយគាត់ក៏នឹកឃើញសួរព្រះវិញឡងវិញណាអាចព្រះអង្គពុទ្ធវិខុសសាពុទ្ធវិខុសសងយ៉ាងម៉េចពួកអ្នកចូលទៅបួសមិនមែនមនុស្សដូចគ្នាណាស្ដេចក៏ទៅបួសមន្ត្រីក៏ទៅបួសអ្នកស្រុកធម្មតាក៏ទៅបួសសម័យនោះទីមានវណ្ណៈ4 5បងដូចគ្នាទេចូលទៅបួសតែធ្វើម៉េចឡើយវឹកម៉េចហើយនឹងវឹកបរិស័ទយ៉ាងម៉េចសាពុទ្ធព្រះអង្គក៏ប្រាប់ដែរថាគាត់ប្រើវិធីក្រៅត្រជាក់យ៉ាងដែរណាបាវិខុណាមានញាណចាស់ខ្លាទេមានបញ្ញាទេមានបរិស័យខ្ពស់ទេគ្រាន់តែនិយាយបញ្យលធម៌ពួកគេទៅក៏បានទៅហើយវិខុណារៀងទុនជ្រាយទៅក៏មានបញ្ញាសិក្ខាបទមានវិន័យមានអីយ៉ាងមកវិន័យណាដាក់ទោសយ៉ាងដែរចុះបើអត់វិញបើក្តៅក៏មិនកើតចិត្តក៏មិនកើតតើព្រះអង្គធ្វើម៉េចតថាគតនឹងសម្លាប់ចោលហើយនេះគាត់មិនយល់ពាក្យហ្នឹងគាត់ស្មានថាព្រះសម្លាប់អាកោដូចអាកោគោគាត់ថាឯងព្រះអង្គជាមនុស្សដែលវាចាប់បានាទេបាទមិនក៏សម្លាប់ថាសម្លាប់ក្នុងទីហ្នឹងមិនមែនសម្លាប់ជីវិតទេក្នុងពុទ្ធសាសនាមានគោលការណ៍មួយគេហៅថាសម្លាប់គឺការលែងព្រៀនក្តៅក៏បានតិចក៏បានលែងនិយាយរោបណ្ដោយការមិននិយាយរោក្នុងពុទ្ធសាសនាទុកថាសម្លាប់ហើយពួកគេយល់ឃើញថាមនុស្សបើនៅគេនិយាយរោនៅគ្រាន់បាបហើយទោះបីថាបែបក្តៅដែរបែបតិចដែរបើថាគេនៅតែនិយាយរោអត់តន់អីណាបើវិខុសសងដែរតែនិយាយរោអត់តន់អីទេឯងខុសបណ្ណាក៏ដែរឲ្យតែគេនៅនិយាយរោតែគេជុំនិយាយរហូតកំអស្មើនឹងការសម្លាប់ហើយឥឡូវសម័យមើលបើប្រពន្ធមិននិយាយរកវិខុសសងក៏ដាក់កតិកាអត់ណាមួយទូមានព្រៀនបដៅបដិញ្ញចេញវិវត្តទៀត
អត់និយាយដល់ដាក់ព្រមមិនទាន់អត់និយាយដល់ទាំងអស់សម្រួលទៅថាអ្នកឯងចម្រើនដល់ប្រឡោះណាអ្នកឯងចម្រើននឹងសាសនានឹងដល់ប្រឡោះណាវិញឥឡូវឧទោសសិស្សក្នុងថ្នាក់ចុះណាសិស្សក៏ដូចគ្នាក៏និយាយដល់គ្រូក៏និយាយដល់សាលាក៏និយាយដល់អត់ធ្វើអីទេឯងទៅក៏ទៅថ្នាក់អង្គុយទៅណាគគ្នានិយាយដល់គេធ្វើតែប៉ុណ្ណឹងតែគេមិនដែលត្រូវរឿងអ្នកឯងចម្រើនដល់ប្រឡោះណាវិញហើយមនុស្សតាមមិនចម្រើនទោះឲ្យសម្លាប់ហ្នឹងនោះនៅគាត់ធំធាត់ទៅសាច់ចឹងទៅវាយ៉ាយការសម្លាប់ក្នុងពុទ្ធសាសនាគេសម្លាប់អញ្ចឹងត្រង់កន្លែងហ្នឹងខ្ញុំគិតមើលដែលអាត្មាបញ្ជាក់ថាវាមិនមែនត្រូវតែសេរីឬបដិការទេខ្ញុំចាស់នោះខ្ញុំមើលលើក្មេងហ្នឹងមើលបើក្មេងហ្នឹងវារៀងសតិស្មារតីភ្លេចភ្លាំងច្រើនរៀងភ្លាត់ច្រើនរឿងល្មើសច្រើនរឿងរឹងតឹងច្រើនអាហ្នឹងគូតែមានធម៌ក្តៅខ្លះដែលបើដូចយើងដកក្អែលក្មេងហ្នឹងបើក្មេងហ្នឹងស្ងៀមឲ្យដកក្អែលយើងមិនសូវចាប់ប្រមាណទេតែបើវាប្រកាច់អានឹងមានដៃមកខាងចាប់ដៃមកខាងក៏ដកដៃអញ្ចឹងវាមានកដៅទៅផងការទូមានវាត្រូវតែមានកដៅទៅផងអាស្រ័យលើស្ថានភាពថាវាគួរតែកដៅតែបើសិនបើក្មេងនឹងមានបញ្ញាល្មមមាននិស័យល្អល្មមចេះស្ដាប់ហេតុផលអត់មានត្រូវប្រើកដៅទេមនុស្សចេះស្ដាប់ហេតុផលត្រូវចេះហេតុផលការប្រើកដៅក្នុងឋានៈមនុស្សចេះស្ដាប់ហេតុផលគឺជារឿងខុសយើងខ្លះក៏អត់ចេះអប់រំកូនទេបើកូននៅតូចអានឹងយើងចេះតែចាត់ការតាមចិត្តយើងណាពួកវាមិនទាន់ដឹងអីអានឹងវាកដៅតែម្យ៉ាងទៅមកឲ្យលេងកបិតមកឲ្យលេងកត្រៃមកឲ្យរត់ចូលថ្នល់ឲ្យដេកដេកឲ្យឈរឈរអង្គុយអង្គុយវាស្ថិតនៅក្នុងឋានៈមួយដែលយើងត្រូវផ្ដាច់ការមកថាយ៉ាងចុះសាច់តែយើងចាត់បើថាដល់ពេលកូនយើងវិវត្តធំឡើងធំឡើងមនុស្សវាចេះស្ដាប់ដល់ពេលមេឪនៅតែប្រើតពូលរបស់ខ្លួនអញនិយាយម៉ែឯងអញនិយាយឪឯងត្រូវតែតាមអញស៊ីបាយអញមនុស្សប្រឹកតែស្អប់បងអាចយកស្អីទៅសកត់មនុស្សតែចេះស្ដាប់ហេតុផលហើយតែយកស្អីទៅសកត់ទៅតាក្រក់បងខ្ញុំច្រឡំមកទៅបីកូនញោមក៏ដោយកុំអាងថាញោមជាម៉ែទៅបីខ្ញុំជាព្រះក៏ដោយមនុស្សតែធំហើយញោមចេះតែយកឲ្យទៅសង្កត់អត់បានទេដូច្នេះត្រូវឲ្យហេតុផលច្រើនជាងទោះបីតែវាធ្វើខុសក៏ត្រូវប្រាប់គេដែរទោះស្ដីថាក៏ត្រូវតែប្រាប់នឹងហេតុផលហ្នឹងតែវាមិនចេះវាចេះទៅរឿយរឿយទៅគង់ទៅកែបានដែរមនុស្សធំគួរយកអត់ទៅពូលទៅសង្កត់ទេញោមសង្កត់ណាស់បរះណាស់ហើយក្នុងគណៈដែលវាបរះក្នុងគណៈដែលយើងសង្កត់វាបង្កើតនូវភាពប្រេះឆាមួយដែលមិនអាចជៀសនេះវិញទេយ៉ាងបានទីកូនខ្លះនោះនៅជាមួយឪពុកម្ដាយឲ្យតែវាមានគ្រួសារភ្លាមវាអរវាដូចស្រាលខ្លួនពីថ្ងៃណាអញ្ចឹងអូខ្ញុំរួចពីម៉ែដែរឃើញអញ្ចឹងអត់រួចខ្លួនហើយអាញ់ចេញពីផ្ទះហើយឃើញនេះសាយកាលនៅផ្ទះម៉ែឲ្យចេះតែកត់ពីយូរយូរទៅវាទៅជាកើតទុកនេះសាដល់មួយម៉ែឪវិញមែនទេញ៉ាំបានពេលខ្លាំងត្រៀមតាំងហើទេឲ្យតែគេរៀនចប់មានការងារត្រៀមតាំងហើម៉ែឪកុំតោមិនសោះតែហើទៅឯងមកវិញទេ10ឆ្នាំឲ្យមកលេងម្ដងធ្វើបនបច្ច័យ4កាសឈ្មោះពេញអ្នកស្រុកហើយហៅទៅទៀតហើយពូហេតុអីពូវារួមនៅវារស់នៅជាមួយនឹងអារម្មណ៍ក្រំក្រៀយើងជាសកតណាមិនមែនយើងវាអស់គុណមិនមែនវានឹងចង់អក្រក់អីយើងទេតែបើយើងមិនយល់ហេតុផលនឹងដូចថាសាច់ទៅនឹងវាលាយើងជាសកតថែមនេះវាជាប់វាថ្លៅមនុស្សធំគេឲ្យហេតុផលទោះបីយើងស្ដីថាក្នុងនាមឲ្យបារម្ភព្រួយបណ្ណាដែរក៏ត្រូវឲ្យហេតុផលដល់មនុស្សដែរឲ្យជំរឿឲ្យហេតុផលមនុស្សធំបើយើងនៅទៅយើងជាចាត់តាមយើងខ្ញុំវាបានជាចម្លើយណាវាមានទាំងសេរីផងមានទាំងគុំនេះផងខ្ញុំចាត់ទំនួលអាស្រ័យលើស្ថានភាពជាក់ស្ដែងអាស្រ័យលើកាលៈទេសៈជាក់ស្ដែងអាស្រ័យទៅលើការដែលវាអាចទៅរួចឬមិនអាចទៅរួចណាក្រៅផងត្រជាក់ផងទៅធម្មទេសនាក៏មានយ៉ាងដែរមិនណាអង្គុយតែយោមកយ៉ាងទេតែខុសទៅនោមមិនតែជាបចោលទេគាត់ប្រាប់ត្រង់ត្រង់ទៅគាត់ស្ដាប់ប្រមាណដល់ធ្វើម៉េចទេអញយោមានអីសួរទៅដែរអាត្មាឆែកមើលសំណួរបន្តិច
អ្នកអាចសួរបានញោមសួរបានច្រើនបន្តិចធរឲ្យនឹងរៀន slow តិចនេះសាយុបជ្រៅបើ live ពីល្ងាចប្រហែលជាពិបាកស្ដាប់ជាងនឹងកណារបងខ្ញុំមនុស្សចេតនាដូច្នេះហើយណាម្នាក់អីទេអូម្ចាស់សនុដើមតើអាត្មាមកតអ្នកមកសនុបានហើយមិនអាចពីសនុហើយអាត្មាមើលអ្នកផ្សេងម្ដងម្ចាស់គ្រូតើរស់នៅបែបណាទើបឈ្មោះថាជួយសង្គមប្រទេសទី1ក៏បកករឿងនៅប្រទេសតំបងដៃរស់នៅថាធ្វើយ៉ាងណាក៏ឲ្យរដ្ឋាភិបាលនឹងជួយក្បាលទៅបានហើយបើមិនបានជួយអីទី1ក៏បកករឿងនៅប្រទេសតែលោកបងអូនយល់ពីហ្នឹងណាឥឡូវពលិចឲ្យទៀតមិនបកករឿងនៅប្រទេសយ៉ាងម៉េចទី1មកខុសច្បាប់រដ្ឋទី1ទី2ទោះបីថាវាមិនដល់ថ្នាក់ខុសច្បាប់រដ្ឋអត់មានចែកមែនប៉ុន្តែការខុសខ្លះវាខុសសីលធម៌របស់រដ្ឋខុសសីលធម៌របស់សង្គមវាមិនបានប៉ះពាល់អីច្បាប់មេត្រាយ៉ាងម៉េចប៉ុន្តែវានៅតែជាការដែលបង្កភាពរញ៉េរញ៉ៃមួយដែលរួចពីច្បាប់អញ្ចឹងតំបងដៃធ្វើម៉េចកុំឲ្យរដ្ឋឈឺក្បាលសិនប៉ុណ្ណឹងសិនតំបងដៃបងចាប់ពីកម្រិតទៀតទៅអញមិនបាច់និយាយពីរឿងថាធ្វើម៉េចជួយសង្គមទេប្រើពាក្យជួយអៀនមាត់ថាធ្វើម៉េចកុំឲ្យរដ្ឋឈឺក្បាលសិនជាប្រទេសយុវជនថាធ្វើម៉េចកុំឲ្យខ្លាចជាក្រុមមនុស្សដែលខ្លាចជាកដាស់ជូតមាត់បងអ្នកនយោបាយបរទេសណាទោះជាយ៉ាងណាក៏ត្រូវឈលលើគោលការណ៍របស់ប្រទេសខ្លួនឯងដែរសេរីដែរដាច់ការដែរអាស្រ័យលើស្ថានភាពជាក់ស្ដែងបើប្រទេសអញត្រូវបដិការដាច់ការសិនដូចយើងរួចពីសង្គ្រាមមកអញ្ចឹងបានច្រើនបានទេបើយើងមិនអាចគ្រប់គ្រងស្ថានភាពក្នុងកណ្ដាប់ដៃបានទេមិនអាចរៀបចំត្រកបានទេវាមានបរទេសបុកគ្រប់ច្រើនពេកយ៉ាងបានជាប្រទេសណាក៏ឲ្យទៅលើពីសង្គ្រាមមកភ្លាមភាគច្រើនគឺកដាប់ហើយបន្តមកដល់ប្រឡែងវិញកដាប់ឲ្យជាប់សិនគ្រប់គ្រងឋានការបានសិនអត់ប្រឡែងវិញដូចប្រទេសខ្មែរអញ្ចឹងងើបទៅពីសង្គ្រាមមកប្របាក់បន្តិចឲ្យសេរីពូទៅបើសេរីវិញវាបុករុកអាលីអស់ទៀតអញ្ចឹងណាហើយបងអូនកុំយល់ច្រឡំថាសម័យសពថ្ងៃហ្នឹងមានប្រទេសណាមួយជាចំហឲ្យគេឆ្លាញ់យើងមានទេភាសាការទូតគេនិយាយថាគ្មានណាគេឆ្លាញ់យើងទេមានតែការកឹកគូវិផលប្រយោជន៍ហើយក៏គ្មានមនុស្សខូចក៏គ្មានសបរោះដែរដែលស្ដាប់រឿងសង្កកអត់ទីប្រឹក្សារបស់តុងអ៊ូគេថាគ្មានក្នុងសម័យសង្គ្រាមគ្មានណាមួយខូចគ្មានណាមួយសបរោះទេមានតែអ្នកចាញ់និងអ្នកឈ្នះគ្មានទេការខូចគ្មានទេសបរោះដំណើរនៃប្រទេសមួយរាប់អានមួយប្រទេសមួយមិនមែនថាយើងត្រូវខូចគេទេមិនមែនបរៀនទៅចឹងតែចង់និយាយថាកុំយល់ច្រឡំថាគេជាសប្បុរសសម្រាប់យើងអត់ទេហើយកុំយល់ថាគេត្រូវតែខូចចំពោះយើងអត់ទេមានតែរឿងផលប្រយោជន៍កាប់ដោះដូរឯងប្រទេសដែលងើបពីសង្គ្រាមមកក្តាប់បែបគុំមនុស្សបន្តមកបលែងមកសេរីវិញហើយបើស្ថានភាពនឹងមិនស្រួលទេបែរទៅគុំមនុស្សទៀតដូច្នេះក្នុងនាមបងប្អូនជាយុវជនទោះបីថាប្រទេសយើងបែបផ្ដាច់ការបែបសេរីក៏ដោយថាលំអៀងមកប្រទេសយ៉ាងចោះកុំចូលជើងពីបរទេសសោះទោះបីជាសេរីក៏ដោយគុំនេះដែរបរទេសគុំនេះក៏អញ្ចូលជើងបរទេសស្រីក៏អញ្ចូលជើងដែរបើខុសប្រយោជន៍ជាតិមិនមែនយើងស្លឹងក្នុងន័យថាអើការដឹកនាំសក្ដីឧទាហរណ៍ហ្នឹងណាអេដឹកនាំនេះមិនមែនសេរីចំទេដូច្នេះបើប្រទេសណាសេរីអញកាន់ជើងប្រទេសហ្នឹងហើយចូលរួមផ្លាយអាតម្រងដឹកនាំឲ្យបានទេយ៉ាងណាក៏ដោយត្រូវតែជាយុវជនដែលចូលខាងជាតិមិនត្រូវចូលខាងណាទេត្រូវទៅចូលខាងជាតិខាតចំណេញបដិការឬសេរីអញត្រូវតែជាយុវជនចូលខាងជាតិមិនអាចចូលខាងគ្រប់គ្រានជាតិទេត្រូវតែគិតអញ្ចឹងដល់បងអត់កាន់ជើងអត់កាន់ជើងអ្នកក្រៅទេប្រាប់មុនហើយ
ទោះបីថាការដឹកនាំបែបសេរីឬផ្ដាច់ការឬយ៉ាងម៉េចអញត្រូវតែចូលខាងជាតិរឿងឬការចូលទៅជាមួយបរទេសអត់ទេដាច់ខាតយ៉ាងដំបូងដៃធ្វើមិនមកតវ៉ាជាតិទៅមកតែឈឺក្បាលដល់រត់ទៅមកធ្វើឯងកើតណាកុំឲ្យតែឈឺក្បាលដល់ជាតិរបស់ខ្លួនឯងបានហើយកុំតន់ជាប្រឹងជួយអោះឥឡូវឧទាហរណ៍បើលើកពីទៅនឹងហើយខ្ញុំកណ្ណាមិនមែនមរុបកោរឿងរត់ជាតិទេឥឡូវលើកពីទៅនឹងហើយអាចទៅធ្វើមិនទៀតតែឈ្មោះថាជួយសង្គមមកដំបូងដៃជួយខ្លួនឯងយល់ដល់ហ្នឹងជួយខ្លួនឯងឲ្យភ្លឺសិនបើយើងជាមនុស្សម្នាក់ដែលនឹងងងមានបន្ទុកសង្គមទៀតអញ្ចឹងនិយាយខ្លីថាជួយសង្គមជួយមិនទៅជួយសង្គមឲ្យជួយខ្លួនឯងក៏បានសិនទៅអោយល់ដល់សិនទៅអោវាដល់សដល់ខ្មៅដល់រាក់ដល់ជ្រៅដល់គួមគួចេះបត់បែនចេះកលាប់តាក់សិនទៅដល់កដៅដល់តិចសិនទៅដំបូងដៃហើយណាពួកជាមនុស្សយល់ដល់តែណាអោះដល់ពេលទី3ធ្វើមិនទៅអាចយល់ដល់ផ្នែកអីមួយហើយគួរតែយកការយល់ដល់របស់ខ្លួននៅបង្រិចចំឡងអ្នកដតៃនឹងឲ្យមានការយល់ដល់ដោយខ្លួនមិនថាផ្នែកអីក៏ដោយគួរជាប្រយោជន៍ដល់ជាតិដែរកុំឆោតពេកយើងរៀនតធរនឹងទៅជួយជាតិហាអាធរនោះហើយឧទោបើមនុស្សកាន់សិល5បានមកប្រទេសវិញស្រុកយើងមិនស្រាលបាត់មានណាក្បត់ជាតិមែនអត់ក្បត់ជាតិទៅតែខុសសិល5នោះហើយមើលជ័យយថាទី2ប្រពន្ធគាត់មានគាត់ក្បត់ជាតិដូចស្អីគាត់មានប្រពន្ធផ្សេងខុសសិលរឿងពើពុកកលួយនោះមិនខុសបានណាអើមិនខុសអត្តនីតិមិនខុសលួយហើយដល់ពេលយើងនយោបាយចងគំរុំគ្នាមិនចូលលើខុសឬត្រូវសម្រាប់នោះនោះមិនខុសបានអធិបាទដល់ពេលយើងពលដឹកនាំស្រុកជាតិកើតដោយសារគ្រឿងញៀនស្រានោះមិនខុសនៅក្នុងរឿងស្រាមិនយកឯងមិនក៏ថាធរនឹងជួយសង្គមបានមនុស្សល្ងងចេះតែកលាស់ទៅតាមមិនយល់អីណាដូច្នេះមិនថាធរក៏ដែរមិនថាប្រវត្តិក៏ដែរមិនថាភាសាក៏ដែរមិនថាចំណេះបែបបច្ចេកទេសដូចរូបលេខកណិតស្អីដែលរត់ត្រូវការសពថ្ងៃនោះក៏ដែរចេះបែបច្បាប់បែបនយោបាយក៏ដែរបែបកិច្ចការរដ្ឋបាលទូទៅឬស្អីក៏ដែរឲ្យតែបងអូនយល់ដឹងមួយបិទប្រកាសទៅព្រឺខ្លួនឯងមួយហើយជួយពង្រីកជនដតីក្បែរខាងរបស់យើងឲ្យបានដូចខ្លួនប៉ុណ្ណោះយុវជនតែប៉ុណ្ណឹងទៅ3គោលការណ៍ទី1អនុវត្តដល់ជាតិទី2ព្រឺស្វាងខ្លួនឯងទី3ចម្លងផលប្រយោជន៍ដែលកើតចេញពីការចេះដឹងរបស់ខ្លួនឲ្យកាត់ដល់ដតីតែប៉ុណ្ណោះទៅបានហើយណាស់ពេកហើយមិនបាច់ខ្លាចទេយុវជនអ្នកមានបនធ្លាក់លើមេឃអីទេតែប៉ុណ្ណោះទៅបានហើយឈរក្នុងប្រទេសណាឈរក្នុងភូមិស្រុកណាគួយកន្លែងណាធ្វើប្រយោជន៍ឲ្យនឹងទៅនៅកន្លែងនោះធ្វើប្រយោជន៍ដៃនៅមុខទូរស័ព្ទធ្វើប្រយោជន៍ដៃមុខទូរស័ព្ទមនុស្សល្ងងមើលមិនយល់ទេថាការធ្វើបែបនេះជាការជួយជាតិដូចពួកយើងនិយាយពយល់គ្នាយល់ដឹងប៉ុណ្ណឹងក៏ជាការជួយជាតិដែរព្រោះហេតុអីពួកជាពលរដ្ឋប៉ុណ្ណឹងក៏ជាភាគីនៃសង្គមដែរអញ្ចឹងបើគេឯងធ្វើតែយ៉ាងដែរទៅវាមិនច្រើនអញ្ចឹងដើមពីតិចទៅច្រើនទៅវាកើតសង្គមមិនមែនតែបាច់ម្ដងធ្វើបានទាំងអស់ណាទេឯងខ្ញុំសំបោចូលមើលដែរតើនេះមិត្តចាស់រៀនបាលីនៅថៃមកយកខ្ញុំសំបោទៅដល់ណាហើយសិតបាត់ហើយចាំមើលអាត្មាឆែកមើលសំនួរបន្តិចមានណាគេសួរទៀតនេះខមមិនហ្នឹងវាពិបាកទេវាចេះតែលោតទៅលើគន់ចាស់តើការធ្វើបុណ្យប្រាថ្នាឡើងឋានសួគ៌ហើយជុំខ្វល់ខ្វាយពីបច្ចុប្បន្នត្រូវទេគាត់ថាគាត់លះបង់បច្ចុប្បន្នហើយជាបំទៀងដល់តែចុះរុះហើយតែញុំអ្នកដែលមកខ្វល់ខ្វាយបច្ចុប្បន្នហើយប្រាថ្នាឋានសួគ៌វាជឿចុះរុះមកហើយបានស្មានថាញុំនៅរុះក្នុងទីហ្នឹងមិនមែននៅរុះអីអវិជ័យនៅរុះអីលោកគោហៈកំភីណា
គឺរូបយៈស្ដែងនេះព្រោះហេតុអីខ្ញុំសម័យទេបាញ់និយាយប្រទេសឯលោកយល់ពួកអ្នកខ្លះនិយាយគឺផ្ទះយល់តែបើនិយាយផ្ទះគាត់យល់មកសម័យថាខ្ញុំនៅក្នុងផ្ទះមួយសត្វតកើតកំដិតថាស្អីស្អីក្នុងផ្ទះមិនទទួលខុសត្រូវណាពួកឯងប្រញាប់ទៅណាហ្នឹងឯងទៅខ្សែអញ្ចឹងនិយាយទៅខាងសួរអញ្ចឹងណាហើយសម័យមើលសម័យមើលថាសមាជិកក្នុងគ្រួសារមួយដែលម្នាក់ម្នាក់ហ្នឹងចាប់ដើមតលាក់ចោលការទទួលខុសត្រូវក្នុងគ្រួសារប៉ុន្តែអត់ទាន់គាត់ទៅណាទេនៅតែរស់ក្នុងគ្រួសារហ្នឹង10 20ឆ្នាំទៀតហើយចាំមើលគាត់រស់យ៉ាងម៉េចរស់បែបបាត់ចំណងយើងមើលសង្គមរបស់យើងមើលវាមិនទាំងអស់ណាយើងនិយាយតែអាឡ័យវិជ្ជាមានឯងអាឡ័យវិជ្ជាមានអត់និយាយនៅពេលពជាពលរដ្ឋពាក្យច្រើនកើតគំនិតថាអើទៀងផងព្រះថាអញ្ចឹងណែបើអាមិនទៀងក្នុងវិបស្សនាហ្នឹងវាល្អវិញណាដល់វាអាមិនទៀងបែបគាត់ខ្ញុំនិយាយថាលក្ខណៈមិនទទួលខុសត្រូវស្រុកម៉ែអាញ់ឯទេនយោបាយស្អីទេណាងក់អីងប់ទេចិត្តឯងងប់បាត់ហើយគាត់គិតអញ្ចឹងណាចាំមើលតើស្រុករបស់គាត់ទៅយីស្អីចោលកាន់ការងារស្រុកទៅស្រុកទេឧទាហរណ៍ទេហ្នឹងលីកូនលីខ្វាន់យូអ្នកដឹកនាំសិង្ហបុរីគាត់ថាមិននយោបាយបាទមនុស្សល្អមិនធ្វើទេមិនអក្រក់ធ្វើហើយការរៀបចំស្រុកទេការដឹកនាំໄວគ្រប់យ៉ាងការដោះប្រដាប់ផលប្រយោជន៍គ្រប់យ៉ាងការចាត់ចែងអីគ្រប់យ៉ាងយុតិធម៌យុតិធម៌អីបាទមនុស្សដូចអ្នកឯងគិតថាខ្លួនឯងល្អនឹងមិនរវល់ហើយណាហើយអាចនឹងរឿងហ្នឹងឯងអើមានមនុស្សអក្រក់ឲ្យដឹកចំឯងហើយសម័យទៅបិទនៃសម័យទៅកុំចាច់កុំចាំទៅគិតក្បាលទៅបាត់ដឹងបិទនៃសម័យថាបើឯងនៅឋានាចៅដឹកនាំតែហ្នឹងសម័យមើលថាឯងបានសុខប៉ុណ្ណាអានោះដល់ស្មាតាចុងរូបចុងរូបទៅខ្ញុំមើលសម័យខ្មែរក្រមចុងរូបសម័យខ្មែរក្រមការទិញពីកតាឯងការទិញពីកតានោះនេះផ្ដួលសម័យថាធានរដ្ឋព្រោះបានប្រាច់ពួករត់ចុះព្រៃហ្នឹងចាញ់ឃោសនាខ្មែរក្រមនៅព្រៃហ្នឹងចិនយួនគេមិនដឹងរកវិធីមិនច្បាំងមួយសាធារណរដ្ឋឈ្នះគេប្រើវិធីឃោសនាទៅប្រជាប្រិយដាច់ចេះនោះឧបងនៅព្រៃដែរចូលព្រៃចូលព្រៃជួយតាអ្នកស្រុកនេះគាត់មានឈ្នះណាមិនដឹងកចោលអីពួកគេច្រើនប្រកដីរស់នៅទៅដាក់គេទៅនេះទៅនេះរកតែចៃថាថោកជូរណារបៀបមនុស្សអញ្ចឹងដល់ពេលមានរឿងកើតឡើងមានកលាច់មានដឹងកលគេណារត់ចូលព្រៃកើតកលាំងឲ្យងឹតមេឃងឹតដីមកដួលបោះថាទីណារងអត់បាត់ជីចូលមកគេអាកគេប្រមូលទ្រពម្លាប់បន្ទាប់មកគេបដិញ្ញចេញពីក្រងវាទៅធ្វើស្រែម្លាប់ដល់មួយម្ដងមួយអានោះតាតិចពីអីកាតិចនេះដួលថាទីណារត់ដល់ពេលសាធារណរដ្ឋនឹងកើតឯស្អីដែរកើតដោយសារស្ថានភាពសម័យសង្គមរៀងនិយមវាស្រួលស៊ីស្រួលនៅវាអភិវឌ្ឍអីយ៉ាងដែរប៉ុន្តែវាមានបរទេសជិតជិតច្រើនពេកខ្លាចបាត់ស្រុកបាត់ទេហើយសម័យថាសង្គមរៀងនិយមនឹងកើតចេញពីអីដែរបានជាបរទេសជិតជិតហ្នឹងថាបងពីយើងរស់នៅក្រោមបារាំងយូរពេកអត់ជាម្ចាស់ការខ្លួនឯងហើយចុះហេតុមិនមានបារាំងថាមកពីសម័យមុនបារាំងហ្នឹងយើងបាត់អំណាចបាត់ទឹកបាត់ដីបាត់កងទ័ពបាត់អីអស់ទៅណានៅសល់តែមកកដាប់យួននឹងសៀមហែកអញ្ចឹងដូច្នេះចង់ទាញបារាំងចូលមកតើតកអស់នឹងគឺជាស្អីទាំងអស់ហ្នឹងកើតចេញពីពលរដ្ឋហ្នឹងកើតអាកំណត់អញ្ចឹងអើកុំទៅខ្វល់ឬថាផ្ទះមួយមួយណាកុំទៅខ្វល់ប្រញាប់ទៅណោះបន្តដល់ពេលយ៉ាងរស់នៅប្រហែលសតវត្សរ៍ហ្នឹងដូចចង់រួចអញ្ចឹងដល់ពេលឥឡូវរៀងក្រាន់បាទបើធៀបហ៎បើធៀបជាមួយអាថយក្រោយណាធៀបមួយអា93ធៀបមួយអា91ធៀបមួយអា79 70 75ធៀបមួយអា53 50ហ្នឹងធៀបជាមួយអា300ឆ្នាំមុនហ្នឹងអាហ្នឹងគ្រាន់បើជាងផងប្របាជាឆ្ងាយណាហើយបើថិតនៅក្នុងសម័យដែលគ្រាន់បើជាងហ្នឹងឯងនៅតែកំដិតអញ្ចឹងលេងណាកុំទៅខ្វល់ឲ្យតែអញ្ចឹងលេងចុះរូបឯងពុំមានតនងាប់ណាភ្លាមបើខ្ញុំធ្វើបងហ្នឹងងាប់ស្អែកមានអីបងនឹងងាប់ស្អែកអាកែលុះទៅខាងធួមែនវាងាប់ស្អែកហើយខ្ជិលគិតមែនខ្លៃ24ម៉ោងសោះតែនៅទៀតបងទៅណាមិនត្រឹមតែប៉ុណ្ណឹងទៅសល់កូនចៅទៀត7ថ្នោទៅទៀតកូនចៅមានយកទៅជាមួយណាកើតក្នុងវិទឹកវិដីនេះរស់នៅឬចុះរស់អញ្ចឹង
ចឹងចាំពាក្យអាត្មាទៅឬប្រាប់ទៅថាលោកថាខ្ញុំណាគេធ្វើបុណ្យប្រាថ្នាឡើងឋានសួគ៌ឈប់ខ្វល់បច្ចុប្បន្នហ្នឹងណាពាក្យថាឈប់ខ្វល់ហ្នឹងលែងខ្វល់ខុសត្រូវហ្មងណាមិនមែនមិនខ្វល់ក្នុងន័យថានឿយណាយអាហ្នឹងវាត្រូវមែនពាក្យថាមនុស្សជាមនុស្សអស់ការចុចពាក្យអាហ្នឹងសាធុទៅអាហ្នឹងដំណើរត្រឹមត្រូវប៉ុន្តែអាមិនខ្វល់ខ្ញុំនិយាយអត់ធូរខុសត្រូវហត់ពេកឬងងពេកខ្ជិលពេកឬក៏បញ្ញាពេកឬមួយក៏ប្រាថ្នាពេកមហិច្ឆតាកត់ខ្លួនឯងឡើងពេកមិនបាច់ខ្វល់ប្រយោជន៍រួមណាឲ្យតែលក្ខណៈបែបហ្នឹងណាចុះរួចមួយទៀតអាចិតបែបហ្នឹងក៏មិនអាចឡើងឋានធូរបានដែរព្រោះជាតណ្ហាទេតែទៅប្រែវិញមានតែការឋានធូរណាព្រោះតណ្ហាអញ្ចឹងរួមនៅកន្លែងផ្ទះមួយទៅខ្ជិលចាក់ចែងទៅហ្នឹងមានតណ្ហាមួយចង់នៅផ្ទះផ្សេងហ្នឹងអាតណ្ហាបែបហ្នឹងមានចិត្តបន់ឯណាអានេះក៏ចុះនរោអាធមុខក៏ចុះនរោដែរតពីរងថ្មងមានតណ្ហារួចទេអាត្មានិយាយប្រាប់ត្រង់ចឹងហើយបានជាមូលហេតុមួយលោកយាយខ្លះគាត់ស្ដាប់កើតហ្នឹងនិយាយចឹងគាត់ស្ដាប់កើតទេគាត់ខំធ្វើបន់បែបហ្នឹងហើយនិយាយគាត់ចឹងគាត់សង្ឃឹមអីទៀតហើយដល់សាបរៀនកូនកូនរបស់ញោមហ្នឹងមកឲ្យគាត់បច្ចុប្បន្នញោមចង់រកតាឡូវណាចង់រកទៀតព្រោះថាស្រុកមានសង្គ្រាមក៏រស់នៅរបៀបប្រជាគេចឹងរបៀបចឹងអានោះជាអានិសងជាផលដែលនាំគ្នាបច្ចុប្បន្នណាហើយតាំងយកព្រះមកដាក់ទៀតព្រះយកព្រះមកដាក់ថាព្រះនឹងបង្រៀនស្អីណាអត្តាហេអត្តណោនេថាណាចេះតថាទៀតនឹងព្រះណាគេថាចុងចាប់អត្តាហេអត្តណោនេថាខ្លួនទីពឹងខ្លួនដែលយើងប្រែខ្មែរហ្នឹងថាបច្ចុប្បន្នឲ្យទីចុងលោកចង់និយាយពីដំណើរធម្មជាតិហ្នឹងណាវាអាស្រ័យតហេតុបច្ច័យរបស់វាទេអូតោះថាបើញោមកើតចិត្តកុសលអញ្ចឹងណាចិត្តកុសលចិត្តបុណ្យអញ្ចឹងមានតែខ្លួនឯងនោះទេដែលទទួលផលវាមិនមែនថាខ្ញុំកណាកើតចិត្តបុណ្យនោះសូមអានិសងទាំងឡាយកើតដល់កូនស្រីទៅមិនមែនទេទោះបីកូនរបស់ញោមនឹងឆ្លាញ់ប៉ុណ្ណោះក៏ដោយកូនរបស់ញោមនឹងឆ្លាញ់ប្រពន្ធនោះក៏ដោយក៏មិនអាចឲ្យផលបុណ្យទៅកើតដល់កូនរបស់ញោមនេះពួកញោមអ្នកធ្វើត្រូវតែញោមអាក្រក់ខ្លួនអញ្ចឹងណាញោមបើញោមអាក្រក់ថាបើញោមធ្វើអាក្រក់តាមមានតាណាមួយចិត្តល្អណែណែឲ្យផលប្រក់ទាំងឡាយនឹងធ្លាក់មកខ្ញុំវិញប្តីវិញមកប្រពន្ធខ្ញុំមករួចខ្លួនចោលក៏បាច់ដែរជាកូនម្ដាយពុកជួយរាប់រងនេះក៏បានដែរតែយេស៊ូវរាប់រងបានដែរក្នុងធម្មជាតិនឹងអត្តាហេអត្តណោខ្លួនឯងនោះជាបន្ទាល់លោកចង់និយាយអញ្ចឹងលោកមិននិយាយរឿងតាណាតណោមកឲ្យពឹងពាក់គ្នាណាខ្មែរយើងជាប្រែទៅកាត់យល់ខ្លួនទីពឹងខ្លួនអើបើខ្លួនទីពឹងខ្លួនណាគឺអញបានអញទៅណោះហើយមែនទេគាត់យកទៅប្រាគ្រប់តែរឿងហ្មងរកស៊ីក៏យ៉ាងនេះខ្លួនទីពឹងខ្លួនកុំខ្វល់ណាគេចាញ់បោកជើងក៏ដោយសំខាន់យើងយកមកវាងក់ងក់ទៅនយោបាយក៏យ៉ាងខ្លួនទីពឹងខ្លួនណាជួយវាឲ្យវាងក់ទៅឲ្យតែយើងបានមកហើយគេថាព្រះបរិញ្ញាទៀតយើងបញ្ញត្តិទៅឋានសួគ៌ហ្នឹងបច្ចុប្បន្នហ្នឹងបាច់ខ្វល់ខុសត្រូវទេព្រះបរិញ្ញាថាអញ្ចឹងយើងសម័យមកអូតូទៅឋានសួគ៌គឺមានអ្នកយាមនៅក្នុងហ្នឹងហើយគេដឹងថាយើងរឹកអញ្ចឹងគេឡើងអូតូថាកន្លែងបន្ទប់ហ្នឹងថាឋានសួគ៌អញ្ចឹងណាយើងនៅមកក្រុមកំពុងនៅសសថាមានអ្នកណោះវាខ្វល់ឡៃនោះទេវាត្រៀមហ្នឹងមករកឋានសួគ៌ខ្ញុំឲ្យមកអត់អត់ទេបិទបំណងមួយចាំឲ្យមកឯងនោះជាងរៃចឹងរកអីកន្លែងវាមិនគិតគូមកនៅឡៃអញទៀតគេអត់ទៅទេទេវតាកុំឲ្យឡើងតែត្រៀមបំណងសពងខ្ញុំមកធ្លាក់វិញអធិស្ឋានខ្ញុំសំណួរខ្លះបានបកស្រាយទេសំណួរខ្លះបានបកស្រាយទេបកស្រាយតែសំណួរណាដែលអាចបកស្រាយបានណា